ទស្សនាមកទស្សនាដល់អ្នកគ្នាយើងជួបគ្នាជាបន្តនៅក្នុង YouTube Channel បរិញ្ញាបត្រភាសាចិនរបស់យើងនៅមានឈ្មោះថា Heng Chan Visna សម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីមេរៀនសន្ទនាផ្នែកទី2ដែលស្ថិតនៅក្នុងមេរៀនទី7របស់យើងជាបន្តកុំឲ្យខាតពេលយូរយើងចូលមករៀននៅមេរៀនសន្ទនាផ្នែកទី2របស់យើងតែម្ដងដោយសារតែវីដេអូមុនគឺយើងមករៀនអំពីមេរៀនសន្ទនាផ្នែកទី1រួចហើយអូខេអញ្ចឹងមេរៀនសន្ទនាផ្នែកទី2នៅក្នុងចំណុចថ្ងៃនេះគឺយើងមិនមានពាក្យថ្មីអ្វីច្រើននោះទេគឺយើងគ្រាន់តែរៀន clear ថ្មីតែប៉ុណ្ណោះប៉ុន្តែពាក្យគឺយើងបានជួបហើយជាច្រើនដងហើយនៅក្នុងមេរៀនទី7របស់យើងនេះណាទាំងចំណុចពាក្យថ្មី clear ហើយនិងសន្និផ្នែកទី1អញ្ចឹងយើងចូលមកអានដល់គ្នាតែម្ដងទៅ Okay, 请问今天是几号?请问今天是几号?请问今天是几号? បាទអធិស្ឋានតាថ្ងៃនេះគឺជាថ្ងៃទីប៉ុន្មានហើយឃ្លានេះគឺយើងមករៀនហើយនៅក្នុងសន្និបាតថ្ងៃទី1អញ្ចឹងយើងចូលមកមើលឃ្លាទី2តែម្ដងដែលភាគីខគាត់ទីអ្នកនិយាយហើយអញ្ចឹងគាត់និយាយថា对不起我不知道对不起我不知道对不起我不知道โอเคទុយពូឈីបានន័យថាសុំទោសបួពូជឺតោគឺបានន័យថាខ្ញុំអត់ដឹងទេអូខេអញ្ចឹងទុយពូឈីបួពូជឺតោសុំទោសខ្ញុំអត់ដឹងទេអូខេជាកក៏និយាយទៀតថា今天是星期四吗今天是星期四吗今天是星期四吗โอเคគឺបានន័យថាតើថ្ងៃនេះគឺជាថ្ងៃប្រហ័សមែនទេអូខេយើងដាក់ពាក្យម៉ានៅចុងក្រោយដើម្បីបង្ហាញអំពីការបញ្ជាក់ក្រៅពីការបង្ហាញអំពីចំនួនធម្មតាហើយម៉ានៅចុងឃ្លាខ្លះក៏មានន័យជាភាសាបញ្ជាក់ដែរអូខេឧទាហរណ៍នៅក្នុងមេរៀនរបស់យើងជាដើមអូខេអញ្ចឹង今天是星期四吗គឺមានន័យថាតើថ្ងៃនេះគឺជាថ្ងៃប្រហ័សមែនទេអូខេគាត់សពិសពលថាមិនដឹងថ្ងៃនោះជាថ្ងៃអ្វីអញ្ចឹងក៏សួរបែបហ្នឹងទៅគេអញ្ចឹង E ក៏ឆ្លើយថា今天不是星期四是星期三今天不是星期四是星期三今天不是星期四是星期三可以把那一看ថ្ងៃនេះមិនមែនជាថ្ងៃប្រហ័សទេគឺជាថ្ងៃពុធហើយសិនឈីសានបានន័យថាថ្ងៃពុធហើយសិនឈីសឺបានន័យថាថ្ងៃប្រហ័សរីឯពាក្យថាសិនឈីអ៊ូបានន័យថាថ្ងៃសុក្រសិនឈីលឿបានន័យថាថ្ងៃអាសៅរ៍ហើយសិនឈីរឺឬមួយក៏សិនឈីធានបានន័យថាថ្ងៃអាទិត្យគេអត់មានសិនឈីឈីទេណាបងប្អូនគ្នាអញ្ចឹងយើងអានម្ដងទៀតមកគឺ今天不是星期四是星期三គេថ្ងៃនេះមិនមែនជាថ្ងៃប្រហ័សទេគឺជាថ្ងៃពុធតើអញ្ចឹង clear បន្តរបស់យើងគឺ现在几点现在几点现在几点ហើយមានន័យថាតើឥឡូវនេះម៉ោងប៉ុន្មាន现在ឥឡូវនេះ几点ម៉ោងប៉ុន្មានហើយ现在几点តើឥឡូវនេះម៉ោងប៉ុន្មាន E ក៏ឆ្លើយថា7 点10 分7 点10 分七点十分មានន័យថាម៉ោង7និង10នាទី Okay 10 分យើងអាចប្រើពាក្យម្យ៉ាងទៀតថា10 分钟តែជាទូទៅគេមិនដាក់ប្រើពាក្យ分钟ទេ
Okay, គឺដាក់ទៅពាក្យ fun តែប៉ុណ្ណោះដោយសារតែគេនិយាយពាក្យ mao នៅខាងមុខនេះដែរឧទាហរណ៍ថាយើងនិយាយថា chi tiền 10 phân trong okay ក៏បានឬក៏ chi tiền 10 phân ក៏បានដែរប៉ុន្តែជាទូទៅ phân trong នៅខាងក្រោយនេះគឺគេប្រើទៅពាក្យ fun ទេ okay, គឺគេមិនប្រើពាក្យ fun trong ទេលើកលែងតែយើងរៀនពាក្យ fun trong ពី mobile ថានាទី okay ប៉ុន្តែយើងយកពាក្យនាទីហ្នឹងដើម្បីឆ្លើយឬក៏សន្ទនាអំពី mao វិញឬក៏បង្ហាញអំពីនាទីវិញគឺគេប្រើទៅពាក្យ fun តែប៉ុណ្ណោះ okay បន្តទៀតគឺ商店什么时候关门？商店什么时候关门？商店什么时候关门？OK，商店บ้านไหนท่าห้างหลวงตรงไหน？什么时候บ้านไหนท่าตาเป็นหน้า OK关门บ้านไหนท่าบัดทวีมันจัง商店什么时候关门คือบ้านไหนท่าตาห้างหลวงตรงไหนបិទទ្វារនៅពេលណាអូខេគាត់មិនមានន័យដូចទៅនឹងពាក្យខៃមិនដែរអូខេវាមានន័យថាបើកឬក៏បិទទ្វារធម្មតាហើយវាមានន័យថាបើកឬក៏បិទទ្វារសម្រាប់ការធ្វើអាជីវកម្មអូខេបន្តទៀតគឺប៉ាទៀនប៉ាន់គាត់មិនប៉ាទៀនប៉ាន់គាត់មិនប៉ាទៀនប៉ាន់គាត់មិនអូខេបានន័យថាម៉ោង8កន្លះបិទទ្វារឬក៏បិទទ្វារនៅម៉ោង8កន្លះโอเคអ្នកនរគ្នានេះគឺជា clear មួយចំនួនដែលមាននៅក្នុងមេរៀនសន្ទនាថ្ងៃទី2នៅក្នុងមេរៀនទី7របស់យើងដូច្នេះតាមរយៈការហើយនឹងការបកប្រែសង្ឃឹមថាអ្នកនរគ្នាអាចទទួលវាយកបានពីចុងក្រោយយើងសន្មតថាចប់មេរៀនរបស់យើងតាំងតែប៉ុណ្ណឹងចុះយើងជួបគ្នាជាបន្តនៅក្នុងមេរៀនទី8របស់យើងអូខេតាជាចាយជាតិ